ឥដាមសនីសរថេតអគ្គស្នងការនគរបាលជាតិសម្រាប់ដកហូតមុខតំណែងលោកអនុសនីឯកហងសារំអត្តលេខ49955ពីនាយប៉ុស្តិ៍នគរបាលរដ្ឋបាលសំប្រូចនៃអធិការដ្ឋាននគរបាលស្រុកស្ទងឲ្យមកជាមន្ត្រីដោយមូលហេតុល្មើសវិន័យរបស់កងកម្លាំងនគរបាលជាតិនេះបើយោងតាមសេចក្តីសម្រេចចេញនៅថ្ងៃទី11ខែកញ្ញានេះ Hestia Vactive ជីវិតកាន់តែរីករាយកាន់តែរស់រវើកចំណាត់ការនេះបានធ្វើឡើងបន្ទាប់ពីមានការដាក់ចេញនៅបទបញ្ជាដ៏ម៉ឹងម៉ាត់របស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាឲ្យអគ្គស្នងការនគរបាលជាតិនិងស្នងការនគរបាលខេត្តកំពង់ធំពិនិត្យស្រាវជ្រាវចំពោះការតែងតាំងមេប៉ោះនៅរដ្ឋបាលឃុំសំប្រូចនៃស្រុកស្ទងខេត្តកំពង់ធំតាមរយៈទំព័រ Facebook កាលពីព្រឹកថ្ងៃទី10ខែកញ្ញាឆ្នាំ2023សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតបានសរសេរថាក្រោយពីបានទទួលព័ត៌មានតាមប្រភពផ្សេងៗរួមទាំងប្រព័ន្ធផ្សព្វផ្សាយសង្គមពាក់ព័ន្ធនឹងការតែងតាំងបុគ្គលម្នាក់ធ្វើជាមេប៉ោះនៅឃុំសំប្រូចស្រុកស្ទងខេត្តកំពង់ធំដែលធ្លាប់មានប្រវត្តិប្រព្រឹត្តបទឧក្រិដ្ឋសម្តេចធិបតីហ៊ុនម៉ាណែតបានចេញបទបញ្ជាទៅឯកឧត្តមសថេតអគ្គស្នងការនគរបាលជាតិឲ្យពិនិត្យស្រាវជ្រាវជាមួយឯកឧត្តមម៉ៃលីស្នងការនគរបាលខេត្តកំពង់ធំជាបន្ទាន់ក្នុងករណីជារឿងពិតត្រូវធ្វើការកែសម្រួលភ្លាមលោកឧត្តមសនីតូម៉ៃលីស្នងការនគរបាលខេត្តកំពង់ធំនៅថ្ងៃទី10ខែកញ្ញាបានចេញលិខិតបង្គាប់ការស្ដីពីការផ្អាកបណ្ដោះអាសន្នចំពោះមន្ត្រីនគរបាលដែលបានសម្រេចផ្អាកការងារបណ្ដោះអាសន្នចំពោះលោកអនុសនីឯកហងសារំអត្តលេខ49955ឋានៈនាយប៉ុស្តិ៍នគរបាលរដ្ឋបាលសំប្រូចអធិការដ្ឋាននគរបាលស្រុកស្ទងនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ធំមូលហេតុពាក់ព័ន្ធនឹងសំណុំរឿងរបស់តុលាការលោកឧត្តមសនីតូម៉ែនលីបានប្រាប់ថាចំពោះអធិការនគរបាលស្រុកស្ទងក៏ត្រូវបានដកឲ្យទៅបម្រើការងារបណ្ដោះអាសន្ននៅស្នងការដ្ឋាននគរបាលខេត្តកំពង់ធំផងដែរសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាតាមរយៈសារនៅលើទំព័រ Facebook ដដែលក៏បានស្នើឲ្យមានការត្រួតពិនិត្យនិងវាយតម្លៃឲ្យបានច្បាស់លាស់នៅបុគ្គលិកលក្ខណៈរបស់បុគ្គលនីមួយនីមួយឲ្យបានម៉ត់ចត់មុននឹងធ្វើការតែងតាំងនៅតាមបណ្ដាស្ថាប័នរដ្ឋទាំងស៊ីវិលនិងកងកម្លាំងប្រដាប់អាវុធទាំងថ្នាក់ជាតិនិងក្រោមជាតិ